អីក៏ថ្លៃម៉ែម៉ែអូយ30000 សេះល្អគេលោក ឈរចាំឡើងយូរទំមបានផឹកកន្លែងនេះនិយាយពីអន់ហ្មងសេវាក៏យ៉ាប់អើយខ្ញុំមិនប្រកាន់ទេខ្ញុំលាសិនហើយ អាប់កន្លែងឯងទៀតនេះទៅ លាសិនហើយ បាទបាទបាទ លាហើយអ្នក បាទលោក ហ៎ ណែដូចភ្លេចអីម្យ៉ាងហើយលោក ខ្ញុំមានទិញអីទេកាហ្វេផឹកអត់កើតស្រាផឹកអត់កើតសិតតែភ្លក់ទាំងអស់ ប៉ាមានរឿងអីគេប្រញាប់ម៉េះ នេះកូនតាមអញណាគាត់មករុកចេញអត់តឲ្យលុយទេកូន ហើយតែប៉ុណ្្នឹងឯងហើយគាត់ជពាក់ប៉ុន្មាន អឺណែកាហ្វេឡាតេមួយកែវណាវីស្គីមួយកែវសរុបអស់30000ណាណែបែកថោផ្កាមួយ60000កូន អឺប៉ាអត់អីទេចាំខ្ញុំយកឲ្យវិញ អាអាអា តំណងម៉េះបើយើងលេបក្តារពីរមិនដែរ បើក្មួយចង់ពូអាចកំដរបាន ចង់លេងឲ្យសប្បាយជាងនឹងអត់យើងភ្នាល់គ្នាអញ្ចឹង ភ្នាល់មិនក្មួយ ចុះបើយើងដាក់មួយក្តារ60000មិនដែរ សូមអ្នកក្លាហានជួយណែនាំផងចុះ មិនគួរសមទេអ៊ំប៉ុន្តែអ៊ំឯងចាស់ជាងខ្ញុំខ្ញុំតឲ្យមុន អ៊ំសុំកំងមួយអ៊ំ មួយចង់ញ៉ាំអី Sit on the beach. ស្អីសាច់អីម៉ែឪពួកឯងនេះដឹងថាពួកឯងនៅនឹងអត់ហ៎ ថាម៉េចវាគ្រាន់តែជា គ្រាន់តែជាអីឆាប់ឲ្យលេខទូរស័ព្ទម៉ែឪឯងមកយើងទេតែឥឡូវនេះរកសាច់ស្អីទៅឆាប់ចេញហ៎ទៅបើពួកឯងហ៎ ណែណែឪវាឪវាឯងដឹងអត់នេះឈ្មោះអាសិចអនដបិចអីគេនេះអាហ្នឹងគ្រាន់តែឈ្មោះភេទជ្ជៈតា ណា តែក្មួយមកពីមួកនាំសំណាងនេះទេណាអញ្ចឹងមិញក្មួយនិយាយថា60000មែនមែន ម៉េចលេងមួយក្តារទៀតអត់ក្មួយ សំណាងមិនមែនចេះមានរហូតទេអ៊ំមានអីលេងទៀតក៏បានតោះរៀបកូនណា ងងដល់ស្អីហ៎គ្មានឥឡូវហ៎មិនក៏ចាំរៀបការសិនមិនបានណែអត់ដូចសម័យយើងសោះ មិនដូចសីហានិងកូនផ្សារយើងសោះណា ចុះអ្នកដឹងពីវ៉ាន់ឌីនិងសីហាប៉ុណ្ណាដែរ វ៉ាន់ឌីអត់មានផ្ទៃពោះណាហើយអាហ្នឹងវាមិនមែនជាហេតុដែលនាំឲ្យពួកគេរៀបការនឹងគ្នាចុះអ្នកអាគិតថាពួកខ្ញុំយ៉ាងម៉េចអ្នកនិយាយនេះចង់មើលងាយពួកគេមែនទេ អ្នកទុកកំហឹងសិនមើលខ្ញុំអត់មានចង់និយាយអីចឹងណាគ្រាន់តែដឹងថាវ៉ាន់ឌីនិងសីហាធ្លាប់នៅជាមួយគ្នាមុនពួកគេរៀបការអត់ផងហ្នឹងគ្រាន់តែដឹងថាវ៉ាន់ឌីអត់មានផ្ទៃពោះវាអាចដែរថាពួកគេរស់នៅជាមួយគ្នាគេអាចប្រើសូមអនាម័យក៏ថាបាន ប៉ុន្តែយើងមិនដែលឃើញស្រោមអនាម័យផងហ្នឹង ពួកគេប្រហែលជាឆ្លាតហើយលាក់វាទុកមិនឲ្យអ្នកឃើញមិនតែប៉ុណ្ណោះណាគេមានវិធីសាស្ត្រពជាកំណើតជាច្រើនទៀតក្រៅពីស្រោមអនាម័យខៃដឹងហើយតើថាយ៉ាងណានឹងឆាលីស្រឡាញ់គ្នាប៉ុណ្ណា បុកលេបបែអត់ចូលខ្ញុំឈ្នះហើយ ណែមានការអីទេអ្នក អូសូមអត់ទោសខ្ញុំអត់បានស្ដាប់ឮអ្នកនិយាយរឿងអីទេមិញហ្នឹងហ៎តាមពិតទៅខ្ញុំបានស្ដាប់ខ្ញុំសូមមានយោបល់មួយ អ្នកទាំងអស់គ្នាអត់មានគិតទេថាវាមិនសមរម្យនោះ នៅពេលដែលកូនស្រីមានស្រោមអនាម័យតែដល់ទៅពេលកូនប្រុសមានស្រោមអនាម័យថាចេះការពារខ្លួន វាដូចជាលំអៀងកន្លែងហ្នឹងហ៎ ធំត្រូវ ម៉ែឯងកុំ តែគាត់និយាយត្រូវតែឯង អ៊ំឯងពាក់លុយខ្ញុំ60000ណាបុកអត់ចូលលេង8មិញ កាលពីដំបូងអ៊ំមិនឈ្នះអញ្ចឹងវាមិនស្មើគ្នាហើយបំភ្លេចរឿងហ្នឹងចោលទៅណែអ៊ំលាសិនហើយ ហ៎តមកតនៅលុយខ្ញុំផងជុប ហេឡូបាទអឺម៉ូលីកា អេឥឡូវយើងមានរឿងមិនទាន់ត្រូវដោះស្រាយពេលយ៉ាណានិងវ៉ាន់ឌីត្រឡប់មកហាងកាហ្វេវិញពួកយើងមិនត្រូវប្រាប់គេថាពួកយើងចាស់ចាស់ដេញភ្ញៀវចេញពីហាងកាហ្វេអញ្ចឹងបានទេ ណែកូនឯងមានយោបល់ថាមិនដែរ សុំទៅអ៊ំអ៊ំអានេះសំខាន់ វល់តែវល់វល់ជាមួយអាទូរស័ព្ទនិងស្រីស្រីស្អីគេហ្នឹង ម៉ាក់កុំថយកូនខ្លួនឯងមុខគេចឹងមើលខ្ញុំដឹងថាវាសំខាន់ហើយខ្ញុំក៏ចង់ជួយដែរតែម៉ូលីកាសំខាន់ជាងគេចាំខ្ញុំគេចង់ជួបឥឡូវសុំទៅមុននេះណា ណែម៉ែវាឯកូនវាសប្បាយសិនទៅទុកហ៎តែដល់កំពង់ហើយគង់រកកន្លែងចូលខ្លួនឯងទេណែដល់កូនយើងរៀបការហើយនឹងខ្លាចជាប្តីដ៏ល្អដូចខ្ញុំអញ្ចឹង តម្រាំមកទូកទីណូមកដល់ណាប្រហែលជាចាស់ជាងពួកយើងទៀតហ៎អញ្ចឹងយើងគិតរៀបចំទុកដាក់គេជាមួយកូនស្រីណាម្នាក់ល្អមួយទៅនៅចាំបានអត់កូនស្រីអ្នកសភាពណាកូនគេទៅតែមកពីប្រទេសអូស្ត្រាលីកាលពីអាទិត្យមុននេះ ចុះនរណាមានកំណត់អីអត់ អូយើងសិតមានមិត្តភ័ក្តិតាហើយចាំអង្កាលទៅហៅគេមក បងសុនស្រី វីមជា សុស្ដីម្ដាំ បាយភ្លេច បីឆ្នាំដល់ចាំម្ដាំចាំមុខបងទៅអី អូផ្លៃវិញម្ល៉េះលេចចេះពាក្យខ្មែរ បងនេះប្រងស៊ីនិយាយមួយខ្មែរបើចេះតាកាំង ហើយវាមិនខ្មាស់កុំចេះតែថា ចូលពាក្យសៀងសាគេកង់គឺគំគឺបេហាំងណាឡាតែនេះ តែទៅនេះ លើកជេឡាម៉ាំង លើកជេឡាម៉ាំង លើកដុកទូតាំងឯលេនំប៉័ងគេបារាំងទាំងអស់ ចេះឡាមឡើងឡើងមកជានឹងបានធ្វើធំដល់ពួកក្លំមកជាចំងំសាច់ចាស់ សូមប្រាប់ឲ្យកននេះកនតែមួប្រាក់ខ្លាំងនៅពាក្យតែណាឯគូដល់ច្បាល់ជារី ចកកខ្លីណា ក្លីនពេនីស៊ីលីន បាច់ អំបេស៊ីលីនលេប្រូក្រីនប្លែណូរ៉ាស៊ីលេកបមិនឈិមល ងោជក់ លេពូលមនញីយ៉ាម៉ងខាស៊ីអេសាមរីថាស៊ីបដាម វ៉ាវជាវាមនុស្សចាស់មែនណា វ៉ាវប៉ាម៉ាក់មានរឿងអីហ្នឹងប៉ាម៉ាក់មានរឿងអីនិយាយvớiខ្ញុំហ៎ យ៉ាណាប៉ាចង់និយាយជាមួយកូនឯងតោះទៅផ្ទះឥឡូវនឹងបានអត់ អឺអ៊ំអ៊ំខ្ញុំមានចង់និយាយ បាច់ទេចាំស្អែកនិយាយគ្នា អឺអត់អីយ៉ាងណាអញ្ចឹងយ៉ាងណាទៅពពួកគាត់ហើយមិនម៉ាចាំខ្ញុំអ្នកមើលហាងកាហ្វេក៏បានដែរ តោះ ប៉ាម៉ាក់ មកដល់ហើយកូនហើយ ពួកខ្ញុំមានរឿងចាប់ប្រាប់អ្នកទាំងពីរយើងអាចទៅក្រៅបានអត់ បាន មិនតា អូក្មួយពេជ្រណាក្មួយពេជ្រហើយអត់អីទេអីក្មួយនេះ អឺអត់អីទេមីងគ្រាន់តែខ្ញុំធ្វើការហិង្ហត់បន្តិច អូយណែក្មួយអាក្មួយ មានពោះមានពងអញ្ចឹងណាក្មួយឯងណាអាចទៅសម្រាប់នៅផ្ទះអ៊ំបាន ម៉ាក់ម៉ែនិយាយមែនអ អេកូននេះមិនចេះម៉ែនិយាយលេងធ្វើអីនេះអាចសម្រាប់នៅបានតាមើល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 ស្ទៀបផងមើល ឆាលីម្នាក់របស់ខ្ញុំលោកអញ្ចឹងឈ្នះបានទឹកប្រាក់5000ដុល្លារ យេចូលចិត្តមើលអាវៈចាស់ចាស់គេរំហ៎តាឯងជាមួយនឹងយាយអាពេលជំនាន់នោះតាឯងចាប់ដៃយាយរំ ហ្នឹងហើយតាហមជាមួយយាយលើកដវងចាប់ដៃគ្នាស្អិតរមួតរ៉ូមែនតិចអូលយមែនតានិយាយឡើងខ្ញុំចាំអស់លីង កុហកម៉ែណាទៅចេះរាំហ៎ឲ្យតែបនភូមិដមដមមិនដែលខ្ញុំទៅផង ហើយម៉ែជិននិយាយថាវាគ្មានសុវត្ថិភាពទេហើយនឹង មានមានផ្ទៃពោះមែនម៉ែ អើចំនួនហ្នឹងណាបើមានលោកជួយហ៎យើងមិនព្រួយបារម្ភពួកឯងទេដឹងអត់ ហើយហើយសម្លេងបែកស្អីនោះ នៅក្បែរនឹងឯងដាច់រូ មានមានឯងហ្នឹងវាធំពេកតើទៅទៅដូរកាយចេញ ដូរខៅឯង ដាច់លែវអស់បាទ បែកហ៎បែកស្អីនេះ អឺពេតពេតប៉ាងកូនខ្ញុំតាឪពេតប៉ាងកូនខ្ញុំ អាហ្នឹង ស្អីគេ អាហ្នឹងលោកជួយក្លិនចេក ហ៎លោកជួយ តាមក៏ប៉ុន្តែឪអឺផឹកមិញនៅសាលាខ្ញុំហ្នឹងអឺគេមានកម្មវិធីមួយឈ្មោះមិត្តអប់រំមិត្តហ្នឹងណាហើយគេបរៀនឲ្យយើងចេះការពារខ្លួនហើយចេះប្រើប្រាស់ស្រោមឲ្យឲ្យបានត្រឹមត្រូវហ្នឹងណាឪ ហ៎ថាម៉េចបានពីសាលា ចាឪ អូយព្រះអើយហើយឯងរៀនសាលារបៀបម៉េចហ្នឹងមកទេមក សាលាល្អតាឪសាលាឲ្យយើងបរៀនយើងចេះការពារខ្លួនតាហើយមិនមែនគេចែកស្រោមឲ្យដល់ខ្ញុំម្នាក់ណាគេចែកឲ្យទាំងអស់គ្នាតា អើចែកគ្រប់គ្នាតែហ្មងហ៎ ចាអ្នកដែលចូលរួមហ្នឹងហើយថ្នាក់ទី12ខ្ញុំទាំងអង្គ ហើយចាំស្រីស្រីគេចាយដែរ ចាម៉ែស្រីស្រីហ្នឹងឯងត្រូវចេះការពារខ្លួន ណែអារឿងអស់ហ្នឹងណាវាជារឿងរបស់ប្រុសប្រុសទេតែបើប្រុសប្រុសគេចេះទទួលខុសត្រូវហើយខាងស្រីហ្នឹងមិនបាច់ទេណែឯងណាហ៊ានយកស្រោមហ្នឹងមកដល់ផ្ទះផងឯម៉ារីម៉ាអូយអាយ៉ាស់ទ្រូងឪស្លាប់ហើយ ឯងឯងស្ងប់អារម្មណ៍តិចមើលណែខ្នោតដាក់ចាក់ចិត្តតិចទៅគេថាតែខឹងខុសខឹងខុយខឹងខាតណា ណែឯងឃើញទេម៉ារីម៉ានេះយកស្រោមមកដល់ផ្ទះណែបើសិនជាអ្នកចិត្តខាងគេឃើញទៅតើអ្នកផ្ទះរាល់គ្នានេះគេយកមុខទុកឯណា តែវាជាការការពារតាឪ ការពារស្អីនេះឯងកុំប្រាប់ថាអាដែងណែ ពុកកាក្មេងស្រីស្រីឥឡូវក៏ចេះការពារខ្លួនដែរណាពុកបើមិនដូច្នេះទេវាមានរឿងធំហើយណោះកុំឲ្យដូចអឺស្អីស្អីស្រីពេជ្រស្អីគេនោះទាំងងុនទាំងក្មេងឯងឃើញអត់តែមុខឪកូនហ្នឹងក៏មិនដឹងមុខមួយណាដែរគួរអាណិតសឹងអីហ្នឹង អាក្មេងៗសម័យឥឡូវនេះគ្មានគិតអនាគតស្អីទេគិតតែពីសបាយឃើញទេកូនពៅរបស់យើងចេះមានស្រោមដែរ អូយអើយអើខ្ញុំដឹងតែឪបារម្ភពីពួកខ្ញុំហើយអាតង្គមខាងក្រៅនេះវាគ្រោះថ្នាក់មានអាជំងឺអេដជំងឺកាមរោគហ្នឹងអញ្ចឹងបើយើងចេះការពារខ្លួនទៅវាមិនល្អអើយអឺខ្ញុំចង់និយាយថាប្រុសប្រុសគួរតែមានស្រោមតាមខ្លួនបានល្អ ណែរឿងប្រុសប្រុសមានស្រោមវាមិនអីទេតែបើស្រីមានស្រោមវិញហើយវាចប់ហើយ តែខ្ញុំគិតថាមនុស្សស្រីយើងណាត្រូវចេះការពារជាងមនុស្សប្រុសទៀតហ៎ ហ្នឹងហើយក្រៅពីមានអាជំងឺកាមរោគហើយមានរោគអេដហ្នឹងស្រីក៏អាចមានផ្ទៃពោះទៀតណាឪហើយបើប្រុសវិញគ្មានទាំងឃើញពោះធំអីផង មែនតាមើលចន្ទថាកូនអ្នកចន្ទធូចុងភូមិហ៎អាយុ18ឆ្នាំសោះមានកូន អូ ហើយតទៅពេលឆ្លងទលេកាន់តែពិបាកទៀតកុំតែយកទៅពេទ្យតោះណាកុំឲ្យស្លាប់ណា ម៉ែចាំឯងមានដឹងអត់កងគីហ៎ពេលហ្នឹងទៅរៀនថ្នាក់ទី10សោះមានកូនហើយទៅមលូតកូនចេញម៉ែឯងមើលហើយនៅកន្លែងខុសច្បាប់ទៀតមានណាងាប់បាត់ទៅពេលហ្នឹង អញ្ចឹងបានថាហ្នឹងណាក្មេងៗសម័យឥឡូវនេះគ្មានដឹងខ្យល់អីទេដឹងតែពីលហើយសបាយភ្លើតភ្លើនដូចមមាចបន្លែងភ្លើងអញ្ចឹងហើយដល់ទៅពេលជួបបញ្ហាទៅអត់ដឹងដោះស្រាយយ៉ាងម៉េចទេហើយពិបាកណាស់វ៉ៃ ព្រោះតែពួកគេអត់ដឹងថាវាអាម៉េចអាម៉េចណាគ្មានបទពិសោធន៍គ្មានអ្នកណាប្រាប់ពួកគេអញ្ចឹងហើយណាពួកគេត្រូវតែដឹងរឿងជាមុនសិនទើបគេអាចការពារខ្លួនឯងមិនអញ្ចឹងឯឯង មែនហើយយុវវ័យរបស់យើងទាំងប្រុសទាំងស្រីក៏មានសិទ្ធិក្នុងការទទួលបាននូវចំណេះដឹងក៏ដូចជាព័ត៌មានដ៏ត្រឹមត្រូវដែលទាក់ទងទៅនឹងបញ្ហាសុខភាពបន្តពូជរបស់គាត់ហើយវាជាការប្រសើរបើសិនជាគាត់ធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវនិងអាចជៀសផុតពីការប្រថុយប្រថាននានា ចាព្រោះថាចំណេះដឹងនិងព័ត៌មានត្រឹមត្រូវអាចជួយឲ្យយុវវ័យជៀសផុតពីការមានផ្ទៃពោះដោយចៃដន្យការរំលូតកូនដោយគ្មានសុវត្ថិភាពហើយជៀសផុតពីការឆ្លងជំងឺកាមរោគអេដផងដែរ សំណាក់គេហ៎ បងមងមូលមែន អាឡូប្តីសម្លាញ់ពេលបងត្រឡប់មកវិញលើកក្រោយណាបងកុំភ្លេចទិញអឺទិញក្រូច ក្រូច អឺស្ទ្រូប៊េរី ស្ទ្រូប៊េរី សកានេះហើយអាដេញណែ អត់ដឹងនេះស្អីគេអត់ដឹងទុរេនបងទុរេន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 ណាអូនចូលចិត្តអូខេចាចាអញ្ចឹងបានណាបងបាយបាយណាប់ចិត្ត អឲ្យវាទិញអាផ្លែឈើឲ្យច្រើនច្រើនអឺទីសែទិញផ្លែផ្លែចេកឲ្យច្រើនមកណា បិទបាត់អីតែយាយកំភៃខ្ញុំឲ្យគាត់ទិញមកហើយតែមិនមែនទិញផ្លែឈើទេទិញស្រោមក្លិនផ្លែឈើតា អីហើយមានអស់ហ្នឹងដែរយីល្អមែននេះនិយាយចឹងឲ្យអាចៅដាំទិញលាបក្រែមលាបមាត់ឲ្យយីផងរសជាតិផ្លែឈើដូចជាអឺចេកម្នាស់ហើយក្លិនស្វាយនិយាយចូលចិត្តហ្មង បងមុលគាត់ស្រឡាញ់ប្តីរបស់គាត់ប៉ុន្តែគាត់នៅតែប្រើស្រោមអនាម័យនៅពេលដែលប្តីរបស់គាត់មកម្ដងម្ដងព្រោះថាគាត់មិនដឹងថានៅពេលដែលប្តីទៅធ្វើការនៅថៃហ្នឹងធ្លាប់មានដៃគូរួមភេទជាមួយណាគេខ្លះឯងអញ្ចឹងបានជាគាត់ប្រើស្រោមអនាម័យដើម្បីការពារ ដឹងអត់គឺដើម្បីការពារសុវត្ថិភាពខ្លួនយើងផ្ទាល់ហ្នឹងណាដោយពាក្យចាស់លោកថា ការពារប្រសើរជាងជាបាល ណែអារឿងការពារហ្នឹងវាជាតួនាទីរបស់មនុស្សប្រុសបើមនុស្សប្រុសការពារហើយមនុស្សស្រីមិនបាច់ទេ ហើយឯងថាមនុស្សស្រីមានស្រោមអនាម័យហ្នឹងមិនល្អអីខូចកិត្តិយសត្រង់មនុស្សប្រុសមានស្រោមអនាម័យអីចេះការពារខ្លួនបានល្អដូចជាលំអៀងពេកហ៎ មែនហ្នឹងហើយហើយដល់ពេលមានបញ្ហាអីទៅមិនស្រីស្រីខ្ញុំនឹងទេជាអ្នកអំបាអស់ អើនិមលវានិយាយត្រូវស្រីស្រីយើងបើសិនជាខូចខ្លួនខូចប្រានវិញណាវាឈឺចាប់ហើយវាខូចចិត្តទៅទៀតអូស្នេហ៍9ស្នេហ៍9ដូចផ្លូវការថ្មីដូចថ្មី សួស្តីទស្សនិកជននៅថ្ងៃនេះយើងមានការសម្ភាសន៍ដ៏ពិសេសមួយជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងដែលជាតួអង្គឪពុកម្ដាយនៅក្នុងរឿងភាគស្នេហ៍9របស់យើងចាដែលប្រធានបទរបស់យើងនៅថ្ងៃនេះគឺនិយាយអំពីការយល់ឃើញរបស់ឪពុកម្ដាយចំពោះកូនប្រុសកូនស្រីរបស់គាត់ដែលគាត់ប្រើប្រាស់ស្រោមអនាម័យ បាទជាដំបូងនេះខ្ញុំមានសំណួរដ៏ពិសេសមួយចង់សួរទៅកាន់លោកពូទាំងពីរតែម្ដងចឹងលោកពូអញ្ចឹងបើសិនជាកូនលោកពូកូនប្រុសណាដែលគាត់មិនទាន់រៀបការហើយគាត់ដាក់ស្រោមអនាម័យក្នុងកាបូបក្នុងកាតាបឬក៏ក្នុងបន្ទប់អញ្ចឹងណាពេលដែលលោកពូឃើញដំបូងឡើយមានអារម្មណ៍យ៉ាងណាដែរ ខ្ញុំមានអារម្មណ៍ថាដូចជាមិនសូវសប្បាយចិត្តសោះព្រោះវ័យគាត់នៅក្មេងហើយគាត់នៅធ្វើការឬក៏សិក្សា បាទចឹងលោកពូវិញ បាទផ្នែកខ្ញុំវិញក៏អញ្ចឹងដែរបាទតែបើសិនជាវាអាចប្រើជ្រុលជ្រុះអញ្ចឹងវាការពារជីវិតវាបានល្អ ចុះបើសិនជាកូនស្រីរបស់លោកពូវិញ កូនស្រីត្រូវការគ្រប់ពេញនេះបើសិនជាគាត់មិនទាន់រៀបការអញ្ចឹងដាក់ស្រោមអនាម័យតាមខ្លួនគឺមិនល្អទេតែបើសិនជាគាត់រៀបការហើយគាត់អាចប្រើបានក្នុងការពន្យាកំណើត អញ្ចឹងលោកពូនឹងនិយាយយ៉ាងម៉េចជាមួយនឹងកូនស្រីរបស់លោកពូវិញ ចំណុចអស់ហ្នឹងគឺខ្ញុំត្រូវប្រកល់ឲ្យតួនាទីទៅភរិយារបស់ខ្ញុំព្រោះគាត់ជាស្រីដូចគ្នាសំណុកនិយាយ បាទឃើញថាទស្សនិកជនបានដឹងអំពីមតិយោបល់ខាងលោកឪពុកហើយចាំដឹងថាតាមមតិយោបល់ខាងអ្នកម្ដាយយ៉ាងណាខ្លះកុំឲ្យខាតពេលយូរទៅជួបគាត់ទាំងអស់គ្នា ជំរាបសួរអ្នកមីងទាំងពីរសុខទុក្ខយ៉ាងណាដែរ ចាជំរាបសួរក្មួយមីងសុខសប្បាយជាឯង សំណួរចង់សួរទៅដល់អ្នកមីងថាបើសិនជាថ្ងៃណាមួយមីងឃើញថាកូនស្រីរបស់អ្នកមីងមានស្រោមអនាម័យជាប់តាមខ្លួនឬក៏ឃើញនៅក្នុងបន្ទប់តើមីងនឹងមានប្រតិកម្មបែបណាហើយមានអារម្មណ៍យ៉ាងម៉េចដែរចំពោះកូនស្រីអ្នកមីង មីងប្រកាសជាភ្ញាក់ផ្អើលព្រោះមីងត្រូវការឆ្ងល់ហើយព្រោះកូនមីងនៅលីវរឿងហេតុអីបានជាកូនមីងត្រូវប្រើស្រោមអនាម័យ ចុះបើសិនជាកូនប្រុសរបស់អ្នកមីងវិញ មីងមិនមែនហាងបដ ாய் កូនប្រុសឲ្យទៅខូចខលអីទេតែក៏មីងសប្បាយចិត្តដែរដោយសារកូនប្រុសគាត់ចេះការពារខ្លួនគាត់ បាទអញ្ចឹងសម្រាប់អ្នកមីងផ្ទាល់គាត់ថាប្រៀបធៀបនឹងកូនប្រុសកូនស្រីអ្នកមីងផ្ដល់សម្ពាធឬក៏មិនសូវសប្បាយចិត្តជាងគេហ្នឹងគឺទៅខាងណាដែរ គឺមីងដាក់សម្ពាធខ្លាំងចំពោះកូនស្រីហ្មងកូនប្រុសវាមធ្យមទេមិនមែនថាមីងមិនឲ្យប្រើទេស្រោមអនាម័យព្រោះស្រោមអនាម័យមិនមែនអត់ប្រយោជន៍ទេស្រោមអនាម័យអាចការពារជំងឺគ្រប់យ៉ាងមិនឲ្យឆ្លងមកមែនក៏ប៉ុន្តែក្នុងការប្រើឲ្យស្គាល់កលៈទេសៈ បាទអរគុណច្រើនអ្នកមីងបាទឃើញថាទស្សនិកជនបានដឹងពីមតិយោបល់ខាងអ្នកម្ដាយបានដឹងអំពីមតិយោបល់ខាងលោកឪពុកហើយប៉ុន្តែនេះគ្រាន់តែជាមតិយោបល់របស់លោកឪពុកនិងម្ដាយតែប៉ុណ្ណោះតាមពិតទៅយុវវ័យរបស់យើងទាំងប្រុសទាំងស្រីគាត់មានសិទ្ធិក្នុងការសម្រេចចិត្តក៏ដូចជាទទួលបានព័ត៌មាននិងចំណេះដឹងដ៏ត្រឹមត្រូវដែលទាក់ទងទៅនឹងបញ្ហាសុខភាពបន្តពូជរបស់គាត់វាជាការប្រសើរបើគាត់ធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវមួយក៏ដូចជាជៀសផុតពីការប្រថុយប្រថាននានា ចាព្រោះថាចំណេះដឹងនិងព័ត៌មានត្រឹមត្រូវអាចជួយឲ្យយុវវ័យទាំងអស់ជៀសផុតពីការមានផ្ទៃពោះដោយចៃដន្យការរំលូតកូនដោយគ្មានសុវត្ថិភាពហើយជាពិសេសនោះអាចការពារពីជំងឺកាមរោគអេដស៍បានផងដែរ អូយម៉ែកែសគាត់ឲ្យស្រឡាញ់ម៉ែគាត់ហ៊ាននិយាយជាមួយកូនកូនរឿងចឹងចឹងទៀតគាត់ទៅអ្នកនៅភ្នំពេញគេនិយាយបាក់ចំហណា ចុះឲ្យយើងហ៎ឲ្យយើងក៏ល្អដែរគាត់ដល់ខ្វល់ខ្វាយបារម្ភពីពួកយើងរហូតហ្នឹងមែនអត់ឪ ពួកឯងដឹងអត់តាមពិតទៅឪនេះជាឪរបស់ពួកឯងឪស្រឡាញ់គិតពួកឯងគ្រប់គ្រប់គ្នាហ្នឹងឪមិនចង់ឲ្យរឿងអាក្រក់អាក្រក់កើតទៅលើពួកឯងទេឪចង់ឲ្យពួកឯងមានសមត្ថភាពហើយការពារខ្លួននឹងឲ្យបានល្អឯងគិតថាឪធ្វើនឹងតឹងតែងចំពោះឯងពេកមែនទេតាមពិតទៅឪធ្វើនឹងដើម្បីឲ្យពួកឯងល្អឯង ខ្ញុំមិនតែឪស្រឡាញ់ខ្ញុំបារម្ភពីខ្ញុំប៉ុន្តែខ្ញុំមិនចង់ឲ្យឪបារម្ភពីពួកខ្ញុំខ្លាំងពេកទេ ពួកកូនឯងដឹងអត់ថាម៉ែឪហ្នឹងណាការពារកូនឯងសំបីតែសម្ោចមួយមិនឲ្យវាលើផងហើយម៉ែឪធ្វើអ្វីទាំងអស់ហ្នឹងគឺដើម្បីកូនណែពេលកូនតូចក៏ម៉ែបារម្ភធំឡើងក៏បារម្ភហើយតតការហើយទៀតក៏នៅតែបារម្ភពេលមានកូនហើយក៏នៅតែបារម្ភបារម្ភមិនចេះឈប់មិនចេះហើយណាឃើញទេប៉ុណ្ណឹងហើយនៅតែបញ្ចុកទៀត ព្រោះខ្ញុំដឹងថាម៉ែគិតថាខ្ញុំជាកូនកំណប់ផងម៉ែហើយម៉ែក៏ជាម៉ែដ៏ល្អផងខ្ញុំដែរម៉ែថាដែរម៉ែព្រោះដឹងថាម៉ែចូលចិត្តអាហ្នឹង មិនបាច់បញ្យកចិត្តបញ្យកថ្លើមអីទេណែឲ្យតែពួកឯងចេះបារម្ភខ្លួនឯងទៅម៉ែសប្បាយចិត្តហើយហើយតទៅពេលពួកកូនឯងខ្លះជាឪពុកម្ដាយគេដឹងហើយថាម៉េច តិចទៀតណាពួកឯងដឹងថាអារម្មណ៍ធ្វើជាឪម៉ែគេហ្នឹងវាយ៉ាងម៉េច ឥឡូវខ្ញុំដឹងហើយតើឪខ្ញុំដឹងថាឪស្រឡាញ់ខ្ញុំហើយក៏ជាឪដ៏ល្អ ល្អបំផុត ចូលយាយវិញហ៎មិនបារម្ភពីកូនបោះកូនបោះកូនបោះកូនចៃទួតយាយហ៎ណែឆាប់ទៅយកហើយដល់មកវាឃ្លានបាយហើយតែចៃតើ តាមក៏ប៉ិតទៅហើយលោកយាយរបស់ខ្ញុំគឺជាលោកយាយដែលល្អជាងគេលើលោកនេះអូឥឡូវចាស់ទៅណា ហ្នឹងហើយចៃ ញ៉ាំទៅយកកូនតិចទៀតមកវិញតិចទៀតមកវិញ មើលចៃសបូរណាចៅ សវងមកម៉ែឪបាយបារម្ភពីពួកខ្ញុំទេទុកចិត្តលើពួកខ្ញុំទៅអ្វីដែលខ្ញុំបានរៀននៅសាលាថ្ងៃហ្នឹងណាគឺសុទ្ធតែសំខាន់ទាំងអស់សម្រាប់ពួកខ្ញុំហើយបើសិនជាយើងដឹងវាកាន់តែច្បាស់ហាវាកាន់តែល្អថ្ងៃមុខទៅគឺយើងអត់មានគ្រោះថ្នាក់ទេ ចិនដាឪម៉ែខ្ញុំទៅក្រៅមួយផ្លែត ស្មោះហ្នឹងទៅណាទៀតហើយកូនហ៎ ទៅជួបចិនដា ហ៎ចិនដាអឺទៅចុះប៉ុន្តែឆាប់មកបាយល្ងាចវិញណាកូនណា បាទឪ ណែចៃដងសុខសប្បាយតាមផ្លូវណាចៅណែណែកុំភ្លេចពាក់មួកសុវត្ថិភាពណា បាទយាយទៅទៅអត់ទេបាយបាយ អឺអឺ សម្រាប់ព័ត៌មានបន្ថែមពីកម្មវិធីស្នេហ៍9ទស្សនិកជនអាចចូលទៅកាន់គេហទំព័រ www.love9.com.kh ប្រសិនបើទស្សនិកជនចង់ទស្សនាកម្មវិធីស្នេហ៍9តាមទូរទស្សន៍ម្ដងទៀតទស្សនិកជនអាចចូលទៅកាន់គេហទំព័រ YouTube ដោយគ្រាន់តែវាយពាក្យ www.youtube.com/c/love9cambodia1 ហើយទស្សនិកជនក៏អាចចូលរួមជាមួយកម្មវិធីស្នេហ៍9តាមរយៈទំព័រ Facebook ដោយគ្រាន់តែវាយពាក្យ www.facebook.com/love9cambodia ទស្សនិកជនក៏អាចស្ដាប់បទចម្រៀងដ៏ពីរោះពីរោះពីកម្មវិធីស្នេហ៍9ដោយគ្រាន់តែចូលទៅកាន់គេហទំព័រ www.soundcloud.com/love9cambodia មិនត្រឹមតែប៉ុណ្ណោះទស្សនិកជនក៏អាចទូរស័ព្ទចូលរួមជាមួយកម្មវិធីស្នេហ៍9តាមវិទ្យុដែលយើងតែងតែធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង10ដល់ម៉ោង11ព្រឹកតាមរយៈស្ថានីយ៍វិទ្យុ FM 103 MHz រៀបសួរដល់អ្នកកើតទុកចាំបាញ់ក៏ចិត្តធ្វើអ្វីអ្នកណាដែលមិនធ្លាប់ខុសពីតូចដល់ធំនឹងក្តីប៉ុន្តែលើអ្វីដែលអ្នកធ្វើខុសសូមមេត្តាកុំមិនដោយព្រោះ love ណាញ់ we gonna have you ឲ្យស្របងប្រឹងដល់ថ្ងៃក្រោយអ្នកត្រូវដល់ច្បាប់ពីឆាកជីវិតធ្វើមួយសូមមេត្តាអ្នកគិតក៏ច្បាស់ប្រយ័ត្នស្អែកក្រោយកុំមិនដោយតាមព្រំលិខិតព្រោះជីវិតយើងមានតែមួយប៉ុន្តែយើងអាចជួយអ្នកបានហើយមកទីនេះសេឡា9ពួកយើងអាចជួយអ្នកគ្រប់ប្រាណពិចារណានៅពីសម្ដីដែលខ្ញុំនិយាយពីក្នុងចិត្តអ្វីគ្រប់យ៉ាងដែលខ្ញុំរាយរាប់ពីឆ្លុះបញ្ចាំងពីរឿងពិតហើយឆាកជីវិតពីអ្នកឆ្លងកាត់ទើបនឹងថាវេទនាប៉ុណ្ណាតែដើមមិនស្រួលអាចត្រូវវង្វេងដូចផ្សែរសាតាមវេហាតាមវេហាតាមវេហា